Norm mộc cho mùi nơi phía bà chị. Và chẳng khi nhóm nâng thua ca chạy được cho mùi nơi bỏ bố ơi đời xa tại khi mơ khơi nhạc sai vì đó thì cứ miễn sợ sống khăn. Miễn sợ sống khăn miễn côn lập giáo xong là bỏ bố dưỡng. Chẳng khi lớp thực chất ở bỏ bố dưỡng xong chú ý thua ca chạy về click share sai vì đó thì là bởi bỏ bố dưỡng có mẹo cả nó ca thua ca sắp xa hiện số. Và chứ tốt tử mình nó group group tay thì chào ba nơi phía bình chùm rán chào thật trong ban là tập phong trong tập ban là thiệp chụp chỉ cho hạt với ban chỉ nhẹ chụp chỉ thiệp trà còn chạy lệ thả bọt bị sọt bọt cọt cứ thiệp chụp chỉ bọt cọt no mà cọt tập ban là para chỉ rồi hãy cọt ban chạy lệ nhau với mũi để chỉ bọt sọt để không ca bồng lái thiệp para chỉ để bọt cọt ai khai chỉ thiệp chụp chỉ mình nơi không đồng nai chỉ vật bom bọc cô mà em chưa thả bom bồn dương có thọ miệng bom bị sao với những thọ chụp bom bồn dương những su bom bồn thả ta là nát lát em thọ miệng đã chụp nâu chả miệng lôi chả rồi hết thẹn luôn và làm một mình và những chụp bom bồn dương chả được không cảm thì bọc nhiều hãy biết về tâm biết nhầm sắc xa ba nó với mùi đài là việc sọp chụp mùi nâng ca chạy về vì cầm hôn vì bộ cô để quạt chụp chơi nơi thân an tra chiến là về để quạt là đó ông đặt mũi rồi quạt lại cho một mình chân được tin ý nhưng sống thua cá chạy đây tạm biệt cá cúc bỏ hàng để rụp hiệp và chỉ tu tới muốn về dương chụp chế và muốn về dương đi chụp ra chỉ tu thấy dương tay cái có sang ở với mũi tay chỉ foundation việc bàn được nếu về đích nhóm chặt tổng thật không có công ta sang xóm tế hồn chứ nếu về đi sang xóm tế môn về dương sang xóm tế thì dương chặt cử đấy, chặt cử đây dương ai thay thà chỉ foundation chỉ vụ thả cử là mới trô thủ ai thà trong một rau bì mai bầy mai thì có đọc mai như thật đấy. Chứ dương sang xóm cử nếu về đi dương sang xóm cử bàn hết ta dương thuở ý kiện cứ dẫn chậm đá sang sang tè tè bọn dưới và tè và ông bà mang hành trình chậm tè bọn dưới bị bàn đôi chỉ tiếp chụp chế là bọn dưới tiếp chụp chế bọn dưới chấm dương cái lấy mới một phê dương sang xong phép tại dương phơi một cái dương chặt cực một và dương liên cho chỉ cực nó phải làm cao một và đời lại nó đó là mặt cao mùi đại để khác con chập ra click âm pi bù được than tại con bạn chập ra pi thẳng cao u đó nó phê để con chập ra từ bồ ta bù được than tư là thôi con đi chỉ bán con chụp chơi nên là gì cứ một thẻ những đằng miền thô miền cua miền sai miền sỉ mong miền ấy tới chất nơi này không cao tái dương lên mưa nơi không đồng nai chỉ vật bỏ dương nơi không ca cao sang thiệt chủ trì được có nơi không ca chập ram ca đất non ca thuở ấy không là chỉ ca bao nhiêu được chúng ta ta được quyền để chập ram như thuở ấy thôi đại dương chặt tổng thành chia một thành cứ bỏ dương chỉ cứ thay không cao bỏ dương ta như thuở ấy thôi ca sắc xa liên sầu ca miền tập lò lò ca miền biển đây được không ca prapra sạch prạ bao nhiêu nơi prạ chỗ đâu bao nhiêu ca chạy chạy ở ban từ tạm thủ miền đấy tiền ca thua ca chỉ muốn cứu bằng hàng bằng hàng ca thua ca chỉ muốn nâng khẩu ca thua ca chỉ muốn nâng tìm đặc xa và ca thua ca chỉ muốn nâng đại của chim ca lò lò đi không sợ bao giờ ca rò ăn nước đại lò lò rò ăn nước đại chú rùm chui thế tôi với mà ca bằng to an sự thời ca bằng to nên trong ca sắc xa liên xôn là với mũi đàn chua dương ở những tổ bản thiệu đi chừng nào biết đấy thì ca bằng to nên trong ca châu lùng cảm thi sinh hà sản làm cảm thi bắt đầu bắt đầu tổ bản ca bằng hạt bằng hạt biết đấy thì ca bằng to nên trong ca hạt ra là bởi miền sọc thiệt lò ca bằng to nên trong ca sản mà thi là bởi miền sọc lời chất lò
ការបន្តនៅក្នុងការមាននៅតំណែងល្អក្នុងក្រុមគ្រួសារបាទអង្គគឺជា foundation វាគឺជាមូលដ្ឋានគ្រឹះដែលធ្វើឲ្យយើងមានអ្វីមួយនៅខាងលើអញ្ចឹងនៅពេលដែលយើងធ្វើមូលដ្ឋានគ្រឹះរបស់យើងបានប៉ុណ្ណេះវាទប់ទល់នៅទំនួនផ្ទះនៅទំហំផ្ទះបានប៉ុណ្ណោះចុះនៅពេលដែលរឿងនេះកើតឡើងអ្នកខ្លះនៅពេលដែលគាត់ចាប់ដើមរីកចម្រើនបាទគាត់រីកចម្រើនគាត់រីកចម្រើនបាទតើប៉ុតអីគូកាលែងម្ដងទៀតបានល្អហើយខ្ញុំមិនមែនជាអ្នកជំនាញខាងគូទេអូខេខ្ញុំគូឡើងវិញបាទនឹកតែខាងក្រោមគឺជាគ្រឹះអេនេះអរិយចាប់ទុកថា success របស់យើងអបិនចាំបង្ហាញជូននៅកន្លែងនេះនៅពេលដែលបុគ្គលខ្លះឬក៏យើងនិយាយផ្លេចខ្លួនយើងវាចម្រើនបើយើងវាចម្រើនយើងរីកចម្រើនពីប៉ុណ្ណេះមកប៉ុណ្ណេះដោយឡែកអ្វីដែលមនុស្សមានបញ្ហាដែលខ្ញុំមានចោទសួរជាសំណួរហើយធ្វើការបកស្រាយនៅទីនេះគឺនេះគឺជាអ្វីមួយដែលយើងធ្លាប់មានប្រឡងមកដោយសារតែយើងបានកសាងនៅមូលដ្ឋានគ្រឹះរបស់យើងចាក់គ្រឹះនៃផ្ទះនៃអាគាររបស់យើងបានប៉ុណ្ណេះយើងមិនអាចត្រង់ត្រង់បាននៅក្នុងផ្ទះប៉ុណ្ណេះនេះទូមួយទេតែឡៃសំណួរសួរថាហេតុអីបានជាបុគ្គលខ្លះនៅពេលគាត់រីកចម្រើនគាត់បរាជ័យវិញបាទនេះគឺជាមូលហេតុបងប្អូនអាចមើលឃើញនេះគឺជាមូលហេតុនេះគឺជាទំហំផ្ទះថ្មីទំហំវិហារជោគជ័យដែលគាត់ទទួលបានអូខេនេះគឺជាផ្ទះថ្មីចាំសំណួរសួរថាតើផ្ទះទំហំប៉ុណ្ណេះអាចធ្វើឲ្យគ្រឹះដែលមាននៅផ្នែកខាងក្រោមរបស់គាត់មានរឿងអីកើតឡើងឬក៏សំណួរមួយទៀតដែលយើងអាចសួរសួរថាតើគ្រឹះបើគាត់ប៉ុណ្ណេះតើអាចត្រួតត្រាផ្ទះធំបានអត់បាទគឺអត់ទេចម្លើយគឺអត់ទេអញ្ចឹងអ្វីដែលខ្ញុំចង់ចែករំលែកនៅទីនេះហើយជាការដែលខ្ញុំធ្វើការឆ្លុះបញ្ចាំងរៀនពីបងប្អូនយើងដែលអ្នកខ្លះគាត់ធ្វើឌីលរាប់សែនដុល្លារដល់រាប់លានដុល្លារហើយមនុស្សដែលខ្ញុំបានទៅជួបរៀននៅក្រៅជាមួយទៅពេលគាត់វិជ្ជាជីវៈដល់អាការមួយគាត់ collapse គាត់ដួលរលំមូលហេតុត្រង់ថានៅពេលដែលដំណាក់កាលចាប់ដើមមនុស្សប្រឹងរៀនប្រឹងអានសភើធ្វើការជាមួយនឹង coach គ្រូបណ្ដុះបណ្ដាលចូលកម្មវិធីសិក្ខាសាលារៀនសូត្រមានមិត្តភ័ក្ដិល្អល្អដល់ដំណាក់កាលខ្លះនៅពេលដែលមានលុយមួយចំនួនទាំងទៅចាប់ដើមក្បត់មិត្តភ័ក្ដិចាប់ដើមផ្លិចនៅតំបន់ល្អដែលខ្លួនឯងធ្លាប់មានឈប់ហាត់ប្រាណឈប់សិក្សារៀនសូត្រឈប់មានទម្លាប់ល្អនៅក្នុងការទុកដាក់លុយកាក់ចាប់ដើមចាយជាតិខ្ជាយចាប់ដើមប្រើប្រាស់លុយសម្រាប់សម្ភារៈដើម្បីលម្អនៅផ្នែកខាងក្រៅខ្លួនបាទប្រគួតប្រជែងគ្នាតាក់ទងជាមួយនឹងអ្វីមួយដែលសង្គមភាគច្រើនឲ្យតម្លៃតាក់ទងជាមួយនឹងអ្វីមួយដែលចិញ្ចាំងចិត្តនៅផ្នែកខាងក្រៅអញ្ចឹងគាត់គិតតែនៅផ្នែកខាងលើរហូតគាត់ពេកគិតនៅផ្នែកខាងក្រៅបាទ easy method មានភាពងាយយល់នៅក្នុងការមើលលើកលែងតែយើងអត់គិតលើកលែងតែយើងអត់ពិចារណាលើកលែងតែយើងអត់ប្រឹងសម្លឹងមើលអញ្ចឹងតើយើងធ្វើយ៉ាងម៉េចបើយើងធ្វើយ៉ាងម៉េចតែប៉ុណ្ណេះតើយើងកសាងនៅគ្រឹះខាងក្រៅឲ្យធំអញ្ចឹងបានអ្វីដែលសំខាន់វាពេលទៅមានមកផ្លេចធ្វើការបន្តនៅកសាងគ្រឹះក្រៅកសាងគ្រឹះក្រៅបានធំហើយអាចចាក់ឲ្យបានជ្រៅដើម្បីយើងការពារបាទដើម្បីយើងការពារបើមិនចឹងវាវិបាករបស់យើងនឹងនាំឲ្យយើងទទួលបាននៅបរាជ័យទាំងជាទូទៅអំបីតែកើតមានឡើងពីអំពេទៅអំពេយើងឃើញតែខ្លះគាត់ move គាត់រីកចម្រើនដល់អាការៈមួយគាត់ផ្លេចខ្លួនគាត់ផ្លេចថាតើមានអីខ្លះដែលគាត់បានធ្វើពីអតីតកាលដែលធ្វើឲ្យគាត់រីកចម្រើនបានប៉ុណ្ណោះដល់ពេលបន្តមកទៀតគាត់រីកចម្រើនទៅទៅគាត់ចាប់ដើមមានអារម្មណ៍មួយទៅថាគាត់អស់ចាគាត់លយគាត់មានអនុរ
តែពេលអញ្ចឹងចាប់ផ្ដើមធ្វើឲ្យភាពរីកចម្រើនរបស់កោធ្លាក់ចុះបាទនេះគឺជាអ្វីមួយដែលជាបញ្ហាមួយដ៏ធំដែលមាននៅក្នុងចំណោមយើងគ្រប់គ្នាទាំងខ្ញុំទាំងបងប្អូនយើងនៅពេលដែលយើងភ្លេចខ្លួននៅពេលណាមួយដែលយើងភ្លេចខ្លួនបាទរឿងនេះកើតមានឡើងហើយអញ្ចឹងនៅពេលយើងចាប់ផ្ដើមដំបូងយើងកសាងមូលដ្ឋានគ្រឹះប៉ុណ្ណេះអញ្ចឹងផ្ទះរបស់យើងប៉ុណ្ណេះអូខេវាអាចត្រង់ត្រង់រួចដល់មកទៀតនៅពេលដែលផ្ទះយើងប៉ុណ្ណេះយើងភ្លេចយើងភ្លេចកសាងអាក្រមយើងពឹងផ្អែកលើមូលដ្ឋានគ្រឹះរបស់យើងប៉ុណ្ណេះបាទ collapse ពួកឯងសារអមរិចមានករណីក្រុមហ៊ុនដែលរកបានលុយរាប់រយលានដុល្លារដែលពួកគាត់ក្មេងៗអាយុ20ជាងបាទក្មេងៗអាយុ20ជាងជាទូទៅគាត់មានអ្វីមួយដែលគេហៅថាកម្លាំងការធ្វើសកម្មភាពលឿនតែអ្វីដែលគាត់មានបញ្ហាគឺតកតងជាមួយនឹង spirit របស់គាត់តកតងជាមួយនឹង strategic thinking របស់គាត់គំនិតគិតបែបយុទ្ធសាស្ត្រអញ្ចឹងគាត់ធ្វើជាទៅប្រើនោះហើយគាត់មានបញ្ហាអញ្ចឹងបាទនៅពេលដែលខ្ញុំទៅជួប Brian Tracy ហើយបងប្អូនយើងស្គាល់ Brian Tracy គាត់និយាយពីក្រុមហ៊ុនធំធំជាទូទៅគេតែងតែសម្លឹងរកគេហៅថា gray hair people បាទមនុស្សដែលមានសក់លបាយអាចខ្លាមានថាគាត់មានអាយុចាប់ពី40ឡើងទៅបាទដើម្បីធ្វើជាក្រុមប្រឹក្សាពិបាលដើម្បីធ្វើជាអ្នកផ្ដល់ប្រឹក្សាយោបល់ដើម្បីធ្វើជាអ្នកជួយនៅពីខាងក្រោយក្រុមហ៊ុនឬក៏ភាគច្រើនគាត់ជ្រើសរើសមនុស្សសក់លបាយអាចខ្លាធ្វើជា CEO ក៏សុខចិត្តបើប្រាក់ខែឲ្យនៅក្នុងកម្រិតមួយខ្ពស់ផ្ដល់ឲ្យនៅ benefit អីមួយដើម្បីពួកគាត់ធ្វើជា CEO ដោយសារការសម្រេចចិត្តរបស់គាត់ការសម្លឹងមើលនៅថ្ងៃអនាគតរបស់គាត់ copy ក្មេងៗអាយុចាប់ពី30ចុះក្រោមអានឹងជាអ្វីមួយដែលខ្ញុំទទួលបានពី Privacy បាទអញ្ចឹងអរគុណច្រើនសម្រាប់ការតាមដានទស្សនានៃខ្សែវីដេអូនេះខ្ញុំលើកទឹកចិត្តឲ្យបងប្អូនសួរខ្លួនឯងតើមានអ្វីមួយដែលជួយបងប្អូនឲ្យរីកចម្រើនដោយអ្វីដែលបងប្អូនកំពុងតែទទួលបានតើទម្លាប់អីខ្លះដែលបងប្អូនចាប់ផ្ដើមកសាងតើអ្នកបង្ហាត់បង្ហាញគ្រូបង្ហាត់បង្ហាញមិត្តភ័ក្តិបាទកម្មវិធីបណ្ដុះបណ្ដាលស្អីស្អីខ្លះដែលបានជួយយើងអញ្ចឹងយើងត្រូវកុំភ្លេចរំលឹកនៅអ្វីមួយដែលជាមូលដ្ឋានគ្រឹះរបស់យើងបើមិនយើងគិតតែពង្រីកនៅផ្នែកខាងលើពង្រីកព្រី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 រហូតយើងភ្លេចនៅផ្នែកខាងក្រោមថ្ងៃណាមួយបាទថ្ងៃណាមួយយើងនឹងយល់ពីអ្វីដែលជាមេរៀននៅទីនេះបងប្អូនដឹងថ្ងៃហ្នឹងឬក៏ភ្លេចខ្លួនថ្ងៃហ្នឹងបាទ3 4ខែទៀតអត់ឃើញលទ្ធផលល្អមិនល្អគឺអត់ដឹងទេមួយឆ្នាំ2ឆ្នាំ3ឆ្នាំ5ឆ្នាំក៏អាច10ឆ្នាំក៏ថាបានដែរដោយគ្រូដែលខ្ញុំបានរៀននេះមួយហើយរ៉ូបឺតជូសគីគាត់បានទទួលសិទ្ធពីគ្រូម្នាក់ហ្នឹងគ្រូម្នាក់ហ្នឹងបង្កើតអ្វីមួយដែលបងប្អូនធ្លាប់ឃើញគាត់បង្កើតមួយនេះគាត់ជាម្ចាស់ESBI រហូតគាត់ផ្ដល់សិទ្ធដើម្បីឲ្យលោករ៉ូបឺតជូសគីធ្វើជាម្ចាស់កម្មសិទ្ធិបញ្ញាជាផ្លូវការនៅថ្នាក់អន្តរជាតិនៅថ្នាក់សកលលោកដោយឡែកបុគ្គលដែលខ្ញុំនិយាយនេះនៅពេលដែលគាត់ធ្វើគម្រោងអចលនទ្រព្យនៅសហរដ្ឋអាមេរិកតាំងពីឆ្នាំមុន90បាទសម័យនោះគឺគាត់ធ្វើខ្លាំងមែនទែនគាត់ធ្វើដីលក្ខណៈឡូប៉ុន្តែគាត់ឡូសម្រាប់កសាងរោងចក្រគាត់ពុះធំធំអញ្ចឹងគាត់ពុះបានលក់ឲ្យជប៉ុនលក់ឲ្យអាឡឺម៉ង់លក់ឲ្យប្រទេសនេះឬក៏អ្នកមាននៅសហរដ្ឋអាមេរិកដើម្បីគេសាសងរោងចក្រពួកឯងកាលហ្នឹងក្រោយពេលសង្គ្រាមលោកលើកទី2ភាគច្រើនអាឡឺម៉ង់ចូលទៅផលិតឡានខាងជប៉ុនចូលទៅផលិតគ្រឿងអេឡិចត្រូនិកដោយសារគេនាំចូលទៅអញ្ចឹងគេចាប់ផ្ដើមមានការផលិតនៅទីនោះហើយនឹងរោងចក្រធ្វើនេះធ្វើនោះអញ្ចឹងទៅអញ្ចឹងគេចាប់ផ្ដើមវិចម្រើនហើយគាត់ចាប់ផ្ដើមសុបាយជាមួយនឹងការពុះដីធំធំដើម្បីលក់ដល់ពេលគាត់បានលុយកាន់ច្រើនគាត់ចាប់ផ្ដើមហ៊ានធ្វើអាធំធំធំដល់ពេលមានវិបត្តិសេដ្ឋកិច្ចកើតឡើងនៅសម័យនោះគាត់ខាតហើយគាត់ជាប់គេជាង1000លានដុល្លារអ្នកជំនាន់គាត់ភាគច្រើនគឺបញ្ចប់ជីវិតនៅសម័យនោះហើយអ្នកខ្លះក៏ដដាទទួលនោះហើយมันអាចងើបរួចតែគាត់និយាយថា face in the mud បាទមុខរបស់គាត់គឺជាប់ភពជាប់ភពមិនមែនងើបឡើងរួចទេគឺជាប់ភពមួយនៅក្នុងភពអញ្ចឹងជា1000លានជាប់គេនោះហើយគាត់ខាតមកកណ្ដោទៀតអញ្ចឹងវិធីសាស្ត្រដែលគាត់ធ្វើបាននោះគឺគាត់ចាប់ផ្ដើមបើរងថ្ងៃគាត់នៅក្នុងកម្មវិធីបដោបដារបស់ Tony Robbins ហើយគាត់ជោគជ័យបន្ទាប់ពីគាត់ងើបឡើងវិញគាត់ជោគជ័យ
តែគាត់ដើរនៅក្នុងកម្រិតមួយខុសពីមនុស្សភាគច្រើនដែលដល់ក្នុងប្រដាប់ក្នុងប្រដាប់ក្នុងប្រដាប់បពពុភីធ្វើមិនឲ្យគេស្គាល់ច្រើនអីមកប្រាវយន្តទៅអញ្ចឹងជាទូទៅនៅពេលខ្ញុំចាប់ផ្ដើមធ្វើការសិក្សាជាមួយនឹងអ្នកដែលគាត់មានបទពិសោធន៍ដួលឬឲ្យគាត់ងើបឡើងវិញរបៀបរបបនៃការដើររបស់គាត់គឺកលោធ្ងន់គាត់ក៏លោកធំគាត់អត់ប្រើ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 ទៅរួចហើយអឺឃើញប្រោប្រៀតតាម social media ក្រុមផ្ដាំដូចគេគឺអត់ទេគាត់បដោតលើអាខាងក្រមខ្លាំងតែលើនៅពេលដែលមកមានហើយគឺនៅហើយពួកគាត់ភាគច្រើនចឹងឥឡូវភាគច្រើនពួកគាត់អាយុ70ឆ្នាំជាងហើយអ្នកខ្លះរហូតដល់80តែបើខ្ញុំរៀនបានគឺនៅកន្លែងហ្នឹងចឹងខ្ញុំលើកទឹកចិត្តឲ្យបងប្អូនយើងសួរខ្លួនឯងតើអ្វីមួយដែលជួយបងប្អូនឲ្យរីកចម្រើនឲ្យជោគជ័យឲ្យលូតលាស់កន្លងមកអីមួយដែលជាការកសាងដែលបងប្អូនបានរៀបចំក្រៅជាមូលដ្ឋានគ្រឹះជា foundation ដែលមនុស្សភាគច្រើនមនុស្សធម្មតាមិនអាចមើលឃើញឧទាហរណ៍ដូចទម្លាប់ល្អការមាននៅចំណងមិត្តភាពល្អជាមួយនឹងមនុស្សដែលជួយជោគជ័យជួយគ្រប់គ្រងយើងបាទដូចមានបងប្អូនយើងម្នាក់គាត់មេសេសួរខ្ញុំថាតើលោកគ្រូធ្វើម៉េចដើម្បីយកឈ្នះចិត្តមនុស្សដែលនៅពេលដែលគាត់ចែករំលែកគោលដៅរបស់គាត់ប្រាប់គេទៅគេថាគាត់គឺជាមនុស្សលោកលន់គាត់គឺជាមនុស្សចេះមួយចេះមួយនោះរវើរវាយអីគាត់ចែករំលែកនៅគោលដៅរបស់យើងគាត់ចែករំលែកនៅអ្វីដែលយើងចង់បានជាមួយនឹងមនុស្សណាដែលមកគាំទ្រយើងគាត់ខ្លាចយើងបរាជ័យទី1គាត់ខ្លាចយើងជោគជ័យទី2ហេតុអីបានគាត់ខ្លាចយើងជោគជ័យនៅពេលដែលយើងជោគជ័យគាត់អត់ជោគជ័យថ្ងៃក្រោយគាត់នឹងបាត់បង់យើងគាត់ត្រូវការយើងឲ្យនៅប្រហែលប្រហែលគាត់ដើម្បីមានឱកាសនៅក្នុងការជជែកលេងឬអត់ប្រយោជន៍ជាមួយគាត់អញ្ចឹងយើងចាំបាច់ទៅចែករំលែកជាមួយគាត់ទៅអីអញ្ចឹងយើងត្រូវដឹងតាមមិត្តភក្តិប្រភេទណាខ្លះដែលយើងត្រូវនិយាយអំពីគោលដៅនៅថ្ងៃអនាគតជាមួយបាទអញ្ចឹងទម្លាប់អីខ្លះដែលយើងបានកសាងកន្លងមកតាមប្រភេទមិត្តភក្តិអីខ្លះដែលយើងរាប់អានយើងសេពគប់ឬឲ្យជួយយើងឲ្យរីកចម្រើនតើអ្នកណាខ្លះដែលជួយបង្ហាត់បង្រៀនតើអ្នកណាខ្លះដែលជួយយើងនៅក្នុងការផ្ដល់ប្រឹក្សាមិត្តភ័ក្តិឬក៏ដៃគូអាជីវកម្មប្រភេទឱកាសអាជីវកម្មអីខ្លះតើអ្វីខ្លះដែលយើងបានអនុវត្តពីមួយពេលទៅពេលតើសុភើឬក៏អ្នកនិពន្ធឬក៏អ្វីមួយយុទ្ធសាស្ត្រអីមួយដែលយើងប្រើកន្លងមកដែលធ្វើឲ្យយើងរីកចម្រើនធ្វើឲ្យយើងជោគជ័យរំលឹកឡើងវិញព្រោះយើងត្រូវ build up មានន័យថាយើងត្រូវ build up យើងត្រូវកសាងនៅពេលដែលយើងឃើញអ្វីដែលខ្ញុំចោទសួរជាសំណួរដល់ម្ដងនេះហើយយើងត្រូវពង្រីកចេញខាងព្រោះឲ្យចាក់ចូលមកក្រោមអញ្ចឹងនៅពេលដែលយើងទៅខាងធំមកក្រោមជ្រៅអាចលើយើងអាចធ្វើបានធំហើយបាទសាមញ្ញអូខេចឹងអរគុណច្រើនយើងជួបគ្នានៅពេលក្រោយសម្រាប់បងប្អូនយើងដែលចង់សិក្សារៀនសូត្រជាមួយខ្ញុំនៅក្នុងកម្មវិធីណាមួយនៅពេលបច្ចុប្បន្នមានកម្មវិធីធំធំ3តបមានច្រើនតែជាទូទៅកម្មវិធីដែលបងប្អូនដឹងថាខ្ញុំធ្វើគឺមាន Cash Flow Workshop មាន Mastery 2.0 ហើយ YouTube 2.0 កម្មវិធីមួយចំនួនទៀតលោកដែរតែបងប្អូនយើងចូលទៅក្នុង Mastery 2.0 ទៅដឹងថាខ្ញុំធ្វើអីខ្លះដោយសារកម្មវិធីធំធំភាគច្រើនគឺខ្ញុំធ្វើដើម្បីជួយបងប្អូនយើងក្នុង Mastery 2.0 ខ្ញុំចូលចិត្តជួយខ្ញុំចូលចិត្តផ្ដល់ឲ្យច្រើនទៅកាន់មនុស្សមកក្រុមដែលគាត់មើលឃើញគុណតម្លៃរបស់ខ្ញុំដែលគាត់ឲ្យតម្លៃ investment របស់គាត់នៅថានៅពេលដែលគាត់ប្រើប្រាស់ថវិការបស់គាត់ដើម្បីវិនិយោគជាមួយនឹងកម្មវិធីរបស់ខ្ញុំគាត់ owner របស់គាត់ផ្ដល់កិត្តិយសឲ្យលុយដែលគាត់ប្រើប្រាស់នៅក្នុងកម្មវិធីរបស់ខ្ញុំគាត់ផ្ដល់កិត្តិយសឲ្យពេលវេលាខ្លួនឯងគាត់ផ្ដល់កិត្តិយសឲ្យក្រុមគ្រួសាររបស់គាត់តាមរយៈបងលុយចូលរៀនយកទៅអនុវត្តព្រោះឲ្យបង្កើតសុភមង្គលក្រុមគ្រួសារបង្កើតនៅភាពរីកចម្រើនបង្កើននៅប្រាក់ចំណូលរបស់គាត់នោះឯងអ្វីមួយដែលខ្ញុំនិយាយថាមនុស្សដែល ownerមនុស្សដែលផ្ដល់កិត្តិយសឲ្យខ្លួនឯងផ្ដល់កិត្តិយសឲ្យលុយដែលខ្លួនឯងបានរកមកផ្ដល់កិត្តិយសឲ្យក្រុមគ្រួសារគាត់មិនមែនគិតពីក្រុមគ្រួសារដើម្បីមកអង្គុយសប្បាយម្នាក់ឯងឬក៏គិតពីការងារឬក៏លុយដែលរកបានមកមិនដឹងធ្វើអីបងចូលកម្មវិធីឬក៏ធ្វើនេះធ្វើនោះឲ្យតែរួចរួចដៃគឺអត់ទេខ្ញុំត្រូវការអ្នកដែល owner their time owner themselves owner their family owner their investment owner their moneyAnd I need people who see something bigger than themselves now in the future. បាទចឹងអរគុណច្រើនយើងជួបគ្នានៅពេលក្រោយបាទបើសិនបងប្អូនចាប់អារម្មណ៍នៅក្នុងការជួបកម្មវិធីរបស់ខ្ញុំបាទ
click link ខាងក្រោមឬក៏ message ចូលក្នុង inbox របស់ខ្ញុំដើម្បីក្រុមការងាររបស់ខ្ញុំគាត់ធ្វើការតំណែងផ្ដល់ប្រឹក្សាពួកឯងក្រុមរបស់ខ្ញុំជាទូទៅខ្ញុំអត់បានបង្ហាត់បង្ហាញគាត់ឲ្យខ្លាចជាអ្នកលក់ទេខ្ញុំបង្ហាត់បង្ហាញគាត់ឲ្យខ្លាចជាអ្នកផ្ដល់ប្រឹក្សាបងប្អូនជួបគាត់ខលជាមួយគាត់សិក្សាពីអ្វីមួយដែលខ្ញុំមានគឺគាត់នឹងធ្វើការពិគ្រោះយោបល់គាត់នឹងជជែកតើមានអីខ្លះដែលយើងអាចជួយបានបើយើងអត់ជួយបាន No បាទយើងអាចជួយបានមែនថាយើងអត់ត្រូវធ្វើអីជាមួយគ្នាទេពួកអីខាតពេលបងប្អូនខាតពេលខ្ញុំខាតពេលក្រុមការងាររបស់ខ្ញុំចឹងតើមានអីមួយដែលយើងអាចសហការគ្នាបានយើងអាចចាប់ដៃគ្នាដើម្បីដើរទៅមុខនៅក្នុងកម្រិតណាមួយបាទអានឹងទៅយើងអាចទៅបាទអញ្ចឹងពួកគាត់មិនជាអ្នកលូទេពួកគាត់គឺជាអ្នកផ្ដោតប្រឹក្សាអនាគតទៅខ្ញុំជឿថាអនាគតទៅគាត់ខ្លាចជា coach គាត់ខ្លាចជាអ្នកបង្ហាត់បង្ហាត់បាទពេលនេះខ្ញុំបាទខំសាត់អរគុណច្រើនជួបនៅពេលក្រោយជួបពររបស់បងប្អូនយើងជួបតែជួបតែសេចក្តីសុខសេចក្តីចម្រើនហើយពិសេសស្រឡាញ់ខ្លួនឯងស្រឡាញ់ក្រុមគ្រួសារស្រឡាញ់អតិថិជនបាទអរគុណច្រើនជួបនៅពេល